មូលដ្ឋានគ្រឹះនៃការប្រកប សំឡេងព្យញ្ជនៈ អ សោនសឹក អ សោនសឹក S មានសំឡេងសិស្ស IT មានសំឡេង it សិស្ស it sit sit អង្គុយ S មានសំឡេងសិស្ស AD មានសំឡេង at សិស្ស at set set ក្រៀមក្រំ S មានសំឡេងសិស្ស UN មានសំឡេង un សិស្ស un sun sun ព្រះអាទិត្យ S មានសំឡេងសិស្ស AW មានសំឡេង អ សិស្ស អ ស ស បានឃើញ S មានសំឡេងសិស្ស double E មានសំឡេង E សិស្ស E see see ឃើញ S មានសំឡេងសិស្ស IP មានសំឡេង F សិស្ស F sip sip ផឹកតិចតិចយើងផឹកជេបជេបតិចតិចណា S មានសំឡេងសិស្ស double O N មានសំឡេង oon សិស្ស oon soon soon ឆាប់ឆាប់ S មានសំឡេងសិស្ស AY មានសំឡេង A សិស្ស A say say និយាយ S មានសំឡេងសិស្ស ONG មានសំឡេងអងសិស្សអង song song បទចម្រៀង S មានសំឡេងសិស្ស ING មានសំឡេង ing សិស្ស ing sing sing ច្រៀង S មានសំឡេងសិស្ស ACK មានសំឡេង ack សិស្ស ack sack sack បាវឬក៏ការ៉ុង S មានសំឡេងសិស្ស ET មានសំឡេង et សិស្ស et set set កំណត់។